មិញក៏ បងប្អូនអរគ្នាមើលគំរូហើយណា អាទាំងនេះ គេថាមនុស្សកំលោបលន់នេះគេណាអានេះស៊ីស៊ីស៊ីលើសមៀតស៊ីអត់ចូលងាប់តែទឹកបងប្អូនណានេះនៅទលេសាបទលេសាបអានេះវាវាងាប់ខ្លួនឯងបាទ អរុណសួស្តីបងប្អូនទាំងអស់គ្នាបាទព្រឹកនេះបាទងើបពីដេកឡើងញាក់ភ្នែកទាំងព្រឹកមិនដឹងថាលៀបឬក៏សយទេបាទព្រោះអីគាត់តែងើបពីដេកភ្លាមឃើញត្រីងាប់ពីក្បាលតែម្ដងបាទធំធំប៉ុនប៉ុណ្ណាណីបាទហើយព្រឹកនេះផងដែរខ្ញុំមានកម្រងថាយកសន្ទួយអនងពីខេត្តស្វាយរៀងបាទមកជាមួយពូខ្ញុំយកមកដាក់ត្រីទលេសាបបាទម្ដុំឆ្នុកទ្រូខេត្តកំពង់ឆ្នាំងបាទ បងប្អូនអរគ្នាឥឡូវនេះខ្ញុំមកជាមួយពូខ្ញុំគាត់មកពីស្វាយរៀងមកបាទទលេសាបខ្ញុំនឹងចង់សាកជាមួយសន្ទួយអនងបាទដែលបិទជាមួយនុយចរិតចរិតណាចរិតយើងក្លែមនៅភ្នំពេញហ្នឹងបាទពួកយើងពិបាករកចលេនរកនុយប្រហុកអីហ្នឹងស្អុយពិបាកចឹងខ្ញុំចង់ដឹងមើលខ្ញុំបិទជាមួយនុយចរិតនេះបាទជាមួយសន្ទួយអនងបាទអ្នកខេត្តខ្ញុំនេះចាំមើលថាតើបានតែយ៉ាងណាបាទខ្ញុំរីមួយពូខ្ញុំផ្ទាល់តែម្ដងទស្សនាវីដេអូទាំងអស់គ្នាឥឡូវនេះយើងចង្ងាយប្រហែលជា30ម៉ែត្រយើងដាក់ជើងបញ្ចូលមើលទៅពូពូកាន់ពូកាន់ទៅខ្ញុំ គេដាក់ជើងបញ្ចូលមួយហើយមុខរបរនេះបងប្អូនអរគ្នាខ្ញុំធ្លាប់ធ្វើការខ្ញុំនៅទូចបាទស្រុកខ្ញុំអូនខ្លាយទៅតូចពេកខ្លាយទៅតូចទេយើងបិទតែតូចទៅវិញទៅទៅក្បាលបោះចោលបងប្អូនអរគ្នាឥឡូវយើងរាយតែ4ជើងបញ្ចូលទេគាត់ប៉ុណ្្នឹងបានហើយដោយសារយើងចង់គាត់ចង់ធ្វើតេស្តមើលថាតើដាក់បានអត់ហើយវិស៊ីនុយចរិតអត់ប៉ុណ្្នឹងឯងបាទយកចង់បានត្រីប៉ុន្មាននេះយើងចង់ដឹងខ្ញុំថាយើងបិទមួយក្បាលតែម្ដងនេះពូទៅតឹងខ្ញុំណា បាទទៅតឹងមកបានដល់បាទ អូចាឆ្ងាញ់ជាងអញក៏ទឹកផង អូនអើយណាតំណងខ្លែមណាគេសិតដាក់អំបានក៏ខ្លែមមកហ្នឹងដែរ តែជឿហ្នឹងទៅក្រោយ បកៃនុយចរិតចឹងយកត្រីអីបង ត្រីកញ្ចុះ ត្រីកញ្ចក់ កញ្ចុះលាក់ខាង ឥឡូវនេះឃើញថាបាយឆ្អិនហើយហើយចំណែកគ្នាខ្ញុំក៏ថាគេមានត្រីហូបហើយហើយកំពុងតែបំពងបងប្អូនអើយតំណងមែនតើបាទហើយពូខ្ញុំវិញគឺថាកំពុងតែអាំងត្រីជាមួយនឹងប្អូនធរគាត់មកពីខាងខេត្តស្វាយរៀងជាមួយគ្នាហើយឃើញត្រីតំណងឆ្ងាញ់ឥឡូវគាត់ដាក់អាន់ឈើម្នាក់មកកំប៉ុងហើយគាត់ថាយប់មិញហ្នឹងគាត់យល់សពល្អគីឡូមានសំណាងក្នុងកវលកំប៉ុងអីចឹងណាបាទហើយលើកទី1ហើយដែលគាត់បានមកទលេសាបបាទទទួលអារម្មណ៍ស្រស់ស្រាយបែបនេះបាទចំណែកខ្ញុំវិញគឺថាដុតពោតហើយនិយាយស្មោះត្រង់ត្រីសទូចគឺបានតែមួយនេះទេបាទ ខ្ញុំគិតថាខ្ញុំនៅតែមានសំណាងព្រោះអីទោះបីត្រីមួយមែនប៉ុន្តែត្រីធំបាទហើយសំខាន់គឺថាមានសំណាងក្នុងកវលកំប៉ុងអាន់ឈើទៀតហើយបងប្អូនណាដែលចូលចិត្តកំសាន្តបែបធម្មជាតិមានស្គាល់កន្លែងណាស្អាតអីជួយណែនាំផងបាទអរគុណបងប្អូនទាំងអស់គ្នាហើយសូមមានសំណាងល្អទាំងអស់គ្នា។